ដល់ផ្ទះអឺជួយអាគ្រូ CEO នេះឯងចេញពីផ្ទះហើយលេងមកអង្គុយចាំឯងមកផ្ទះចឹងហ្មងអឺស្លាប់ឯងមានលុយណាសងគេហ្នឹងអូតែប៉ុណ្ណេះមានលុយសងលោកគ្រូ CEO ហ្នឹងហើយមកវិញនឹងមានលុយហ៎ហើយគេអត់អូនដាក់ដាក់ដាក់ឡៃនេះមួយទៀតមួយទៀតកាន់កាន់កាន់អញចោះឲ្យកាន់ភ្លាយលើ Sorry, អើ sorry. យអញចង់អត់ចង់រស់ កំពុងតែមកប្លោកឡើងដល់3ប្លោកគូ 80ម៉ឺនរឹងតែប៉ុណ្ណេះរួចធនាគារមួយខែ អូយញ មើលមើលទៅស្អីមើលអូចូលចូលទៅ ចូលចូល ចូលហ៎ខ្ញុំអញអូនអើយអាចឹងអាយស៊ីបន្តមចឹងអាជំងឺហ្នឹងវាចឹង បាទ ជំងឺមើលមិនឃើញថ្ងៃណាឈឺឈឺអានេះឈឺនេះស្រាលហ្នឹងតែឈឺធ្ងន់ហ្នឹងស្រួលស្រួលងាប់មើល ដាក់តាមមកប្លោកជាដាក់ចឹង អាមកផ្លោនឹងជាឲ្យដាក់បុឈើនឹងផ្លោហ្នឹងនេះអូនមិនទៅជាប់មិនភ័យឲ្យជួបគ្រូឲ្យអញអញអញដាក់ដល់មកផ្លោជាមកផ្លោជា ចឹងជួយគិតលុយគ្រូអស់ម៉ានគ្រូ ហ៎ អស់ម៉ានគ្រូ ហាអូនចូលទៅមិនមិនតន់គិតទេចាំជាចាំអីចាំគិតអាលុយប៉ុណ្ណឹងប៉ុណ្ណឹងសោះអញសុំយកលុយផងនេះ ចាំជាគ្រូអី អាចាំជាចាំអីចាំគិត បាទគ្រូអើយអូ អេគ្រូទៅវិញហើយមើលមើលថែខ្លួនឯងអត់ស្រួលហ៎ មិនមកខ្ញុំទេទៅគ្រូគ្រូ អាមើលមានរឿងអីធន់ជាងហ្នឹងទេមកគ្រូមកចាំគ្រូមកមើលទៀត បាទ អត់មានស៊ីអីប្រេតដែរណាអូន បាទគ្រូ ដល់ផ្ទះជួយអាគ្រូ CEO នេះឯងចេញពីផ្ទះហើយលេងមកអង្គុយចាំឯងមកផ្ទះចឹងហ្មងអឺស្លាប់ឯងមានលុយណាសងគេហ្នឹង អញគ្រូពេទ្យ ហាលោកគ្រូ និយាយ លេង ថាលោកគ្រូអញលើសលើសលើសខ្ញុំពីរបីថ្ងៃណាលោកគ្រូ អូលោកគ្រូវិយាពេលខ្ញុំ3 4ថ្ងៃទៀតលោកគ្រូខ្ញុំអត់ទាន់មានលុយ ចាទេលោកគ្រូលោកគ្រូអញលើសឡើង3 4ថ្ងៃខ្ញុំស្រេក3 4ថ្ងៃទៀតវាមិនឡើងមួយអាទិត្យជាងបាត់ហ៎ ខ្ញុំក៏បានអ្នកជំងឺចុងភូមិមួយមិញមកពីពីចាក់គេលោកគ្រូឯងមកដល់ឃើញលោកគ្រូឯងនៅមុខផ្ទះហ្នឹងហ្មង ឥឡូវចេះតែខ្ញុំទុកពេលដល់ល្ងាចទៅល្ងាចខ្ញុំមកយកបើល្ងាចអត់ទៀតខ្ញុំមិនមិនអាប្លង់ដីប្លង់ផ្ទះហ្នឹងខ្ញុំរឹបអស់យកហើយប្រាប់ហើយ ហ្នឹងអីលោកគ្រូចាំល្ងាចក៏បានល្ងាចមកភាសាទៀតប៉ុន្តែកុំមកគុំគុំនៅចាំមុខចឹងលោកគ្រូខ្ញុំខ្មាស់គេណា លុយបើលោកគ្រូឯងចេះខ្មាស់គេលោកគ្រូឯងសងខ្ញុំមកលោកគ្រូឯងចេះខ្មាស់គេលោកគ្រូអត់សងខ្ញុំហ្នឹង គ្រូឯងលេងម៉ាក់ម៉ាក់ហ្នឹងងាប់បាត់ហើយងាប់ហើយលោកគ្រូគ្រូប្រកាច់យកស្អីមកអង្គុយដល់ចាំមុខផ្ទះហ្នឹងហ្មងហើយអញអ្នកជំងឺមានតែមួយហ្នឹងផងហើយបខំលុយឯងឯងមានលុយណាសងអូតែប៉ុណ្ណេះមានលុយសងលោកគ្រូ CEO ហ្នឹងហើយមកវិញនឹងមានលុយ បងហួរបងអើយមិនទេហ្នឹង អូកែ ឮថាឈឺហ៎បងហើយបាយឈឺអីគេ ឈឺអូនអើយគ្រុនពវៀន អូគ្រុនពវៀនហ្នឹងទុកយួតបានណាបង អូពេទ្យទឺបានគ្រូពេទ្យទឺហ្នឹងមកតោសរោមឲ្យគាត់ថាតាមតោមកផ្លោកហ្នឹងធូរហើយអត់អីទេអូន បាយមុំសម្រាប់ខ្លះហើយអាគ្រឿងកំប៉ុងគ្រឿងអីហ្នឹងហ៎បង អូយបងផ្អាកយូរហើយ នេះខ្ញុំមកពីផ្សារផឹកមិញហ៎មានតែទិញនំខ្នោធុងផ្ញើបាយហ្នឹងហ៎ព្រោះលឺបាយឈឺហ៎ ខ្នោធុងអូនណា ហើយគេមានច្រើនជំរើសណាបងនេះមានខ្នោសុត ខ្នោសុត ចាហើយនឹងចម្រោះ ចម្រោះអូនណា ចានំខ្នោធុងណាបងឆ្ងាញ់ណាស់ ហេហ្នឹង ហើយខ្ញុំមានតែនឹងមកផ្ញើទេបង បាទអរគុណអូនណាសុខសប្បាយអូនណាប៉ាអើយអរគុណហ្នឹង តែសិនណាបង អូនស្រីមួយអរគុណអូនបានប្អូនស្រីធមមួយរៀងគ្រាន់បើក្រៅពីនឹងគ្មានអាណាមកមើលអញទេ អូយអាអូននេះលោកគ្រូពេទ្យពីផ្លាប់ជួយប្រាប់អូនឯងមើល អីគ្រូ ជំងឺអូនឯងធ្ងន់ណាស់តាតាតាទុកតិចទៀតអាលួយវល់ហើយពវៀនហ្នឹង អេគ្រូមិញទៅមុននឹងថាជំងឺខ្ញុំធម្មតាសោះដាក់តែមកផ្លោកជាគ្រូ លោកគ្រូតំនឹកឃើញហ្នឹងលោកគ្រូឈៀបឈៀបចោមិញជំងឺអូនឯងតាមិនមិនដាក់ស្រោមពីកំប្លោកទៀតអាលួយវល់ហើយពវៀនហ្នឹង តាលុក ដាក់ស្រោមពីកំប្លោកថែម ហើយដាក់ពីផ្លោកទៀត អឺដាក់ពីពីកំប្លោកថែមអូនពីកំប្លោកថែម អេគ្រូ អីដាក់អត់អីដាក់អត់បើដាក់អីទៅវិញទៅវិញ ដាក់តាគ្រូដាក់តាគ្រូដាក់មកឲ្យខ្ញុំជា អាលោកគ្រូអ្នកណាគេចង់ឲ្យអ្នកជំងឺជាទាំងអស់ហ្នឹងមិនចង់ឲ្យអ្នកជំងឺងាប់ណាអូនណា អើយគ្រូអារម្មណ៍នេះមិនទាន់អស់គ្រូគ្រូដាក់ពីផ្លោកទៀតមិនដាក់តាមណាគ្រូ ឲ្យវាវាហូរតាមដំណើរគ្នាទៅនេះនេះបូកចូលគ្នាមក គ្រូធ្វើ ឥឡូវដាក់ដាក់ដាក់ ដាក់តាគ្រូដាក់ដាក់តាគ្រូដាក់ដាក់មកដាក់មកដាក់មកនេះគ្រូឲ្យតែខ្ញុំជា អញចង់ឲ្យអ្នកជំងឺជាណា ខ្ញុំធ្លាប់តែគេដាក់ម្ដងមួយផ្លោកម្ដងមួយផ្លោកហើយគ្រូឯងដាក់ម្ដង3ផ្លោកគ្រូ យោយោយោអូនយោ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 ហឹមហើយគេអត់អូនដាក់ដាក់ដាក់ឡៃនេះមួយទៀតមួយទៀតកាន់កាន់កាន់អញចោះឲ្យកាន់ភ្លាយលើ Sorry, អើ sorry. យអញចង់អត់ចង់រស់ មុនតែមកប្លោកឥឡូវឡើងដល់3ប្លោកគ្រូ វាហូរស្របគ្នាហ្នឹង នេះជំងឺខ្ញុំក៏តន់ហន់ដែរគ្រូអាមុនហ្នឹងមិនសូវអីទេដល់ពេលមកវិញគ្រូឯងលេងដាក់3ប្លោកឲ្យចឹងហ្មង អាចង់អាចង់ឲ្យលុយពវៀនខ្ទេចមែនហ៎ចិត្ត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 គ្រូចង់ឲ្យអ្នកជំងឺជាមិនចង់ឲ្យអ្នកជំងឺងាប់ទេណា បាទបាទគ្រូអរគុណអត់អីទេឲ្យតែគ្រូព្យាបាលខ្ញុំមិនទៅថា អាមានអីទេបាទអូនសូមគិតលុយមុនញ៉ាំមើលអ្នកជំងឺផ្សេងទៀត អីគ្រូមុនហ្នឹងអត់ថាអត់គិតផងតែខ្ញុំជាឥឡូវគិតលុយអីទៀតគ្រូ អីគិតលុយមុនតើឯងជាមស្រួលស្រួលដូចតាណាបាត់ទាំងស្រួលមកគិតលុយមុនមក គ្រូនេះប្លែកប្លែកមែនគ្រូ លោកគ្រូនិយាយច្រើនមកមកញាក់មើលអ្នកជំងឺនៅមុខទៀត ដីប្លោកណាន បីប្លង់80ម៉ឺន ហេ អីអីអី 80ម៉ឺន 80ម៉ឺន អើយគ្រូទំលក់គោអាណាជំងឺណាដុំដាក់80ម៉ឺនគ្រូ ចូលមកនេះមកតថ្លៃគ្រូពេទ្យមិនអូនណា Sorry, ឯងណាមើលមើលមើលឯងឯងឯងស៊ូមើលអ្នកជំងឺណាតថ្លៃពេទ្យឯងតែប្រហើនមួយពេទ្យឲ្យងាប់ងាប់ឲ្យរស់រស់80ម៉ឺនរឹងតែប៉ុណ្ណេះរួចធនាគារមួយខែ បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាតែខ្ញុំចង់ណែនាំជាមួយនឹងនំខ្នុរថងដែលមានពីរប្រភេទមានខ្នុរសុទ្ធនិងខ្នុរចម្រុះហើយនិយាយពីរសជាតិវិញឆ្ងាញ់តែហ្មងបងប្អូនបើសិនជាពុកម៉ែបងប្អូនចង់បោះដុំលក់រីបន្តអាចទាក់ទងតាមលេខទូរស័ព្ទខាងលើបានហើយបើនិយាយពីរសជាតិវិញគឺធានាថាឆ្ងាញ់ខ្លាំងមែនទែនពុកម៉ែបងប្អូនហើយនិយាយពីតម្លៃវិញគឺទូថ្លៃមែនទែនអញ្ចឹងពុកម៉ែបងប្អូនកុំភ្លេចគាំទ្រណានំខ្នុរថងទាំងអស់គ្នា។